Hi, I would like to introduce Bang Emily Keo. He is here from the Cambodian American Legacy. She's going to introduce you to the program that she's going to be hosting on September 11th, 2026. If anybody is interested, I will give the microphone to Bong. Hello ខ្ញុំឈ្មោះអាម៉ាលីខៀវជាដំបូងនាងខ្ញុំសូមជម្រាបសួរអ៊ំពូមីងបងប្អូនទាំងអស់ដែលបានអញ្ជើញមកចូលរួមកម្មវិធីចូលឆ្នាំខ្មែរយើងនៅរដ្ឋ Minnesota ទីក្រុង Rochester។ Hello អមនាងខ្ញុំមកក្នុងថ្ងៃនេះគឺនាងខ្ញុំចង់សូមអញ្ជើញបងប្អូនញាតិមិត្តទាំងអស់ទៅចូលរួមកម្មវិធីមួយដែលយើងមិនដែលមានពីមុនមកគឺកម្មវិធីនេះឈ្មោះ Cambodian American Legacy Gala គឺជាជប់លៀងដ៏ធំមួយដែលបងប្អូនខ្មែរយើងបានរួបរวมគ្នាក្នុងសហរដ្ឋអាមេរិកគឺគ្រប់ state ទាំងអស់នឹងមកចូលរួមនៅក្នុងរដ្ឋ Minnesota យើងនៅថ្ងៃទីខែ9ថ្ងៃទី12ឆ្នាំនឹងឯងនៅ Radisson Blu Mall of America។ កម្មវិធីនេះគឺបងប្អូនយើងទាំងអស់គ្នាសូមអញ្ជើញបងប្អូនទៅចូលរួម ជាពិសេសបងប្អូនដែលបានចាក់ចេញពីប្រទេសកម្ពុជា ក្រោយពីឆ្នាំ1975និង79ចូលមកនៅក្នុងជំរំចេញពីជំរំមកកាន់សហរដ្ឋអាមេរិកពិបាកដៃទទេរហូតមានដល់ថ្ងៃនេះដូច្នេះពួកបងប្អូនខ្មែរយើងទាំងអស់នឹងចង់ជួបជុំគ្នាម្ដងដើម្បីជាការរំលឹកអនុស្សាវរីយ៍ទាំងអស់និងទុកជាអនុស្សាវរីយ៍ទៅថ្ងៃក្រោយឲ្យក្មេងៗជំនាន់ក្រោយទុកមើលតទៅទៀត។ កម្មវិធីនេះគឺនឹងមានបងប្អូន YouTubers និង reporter និងខ្មែរច្រើនច្រើនមកចូលរួមទាំងអស់គ្នាសូមបងប្អូនអញ្ជើញចូលរួមឲ្យបានច្រើនសូមអរគុណ។ Thank you, everyone. So now.